សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីខ្ញុំសូមអរគុណដល់ព្រះដែលខ្ញុំមានអំណរក្នុងការនាំលោកអ្នកចូលមកកាន់ការសិក្សាព្រះគម្ពីរម្ដងមួយកັນម្ដងមួយកັນហើយម្ដងមួយជំហានម្ដងមួយជំហាន តាមរលកធាតុអាកាសនៃវត្ថុគ្រួសារតោះសូមអញ្ជើញចូលរួមក្នុងដំណើរនៃព្រះពរនេះជាមួយខ្ញុំដោយអំណរការសិក្សាកັນកម្ពីដំណឹងល្អរបស់ម៉ាកុសមេរៀនទី5បុតកម្ពីយងម៉ាកុសចំព ুক 8ដល់ចំព ুক 9មានតើព្រះយេស៊ូវប៉ុណ្ណោះតើប្រ่อมអាចជះយេស៊ូវអាចសង្គ្រោះយើងទាំងស្រុងអស់កาลបានឬទេតើទ្រង់អាចធ្វើការនេះបានឬទេមែន ឯលោកនេះយើងនឹងឃើញព្រះយេស៊ូវជាអ្នកបម្រើរបស់ព្រះរយៈពេល6ខែមុនពេលត្រង់យាងទៅឯឈើឆ្កាងសម្រាប់យើងព្រះយេស៊ូវនៅតែតយ៉ទៀងមនុស្សរាប់ពាន់អ្នកអ្នកខ្លះជាអ្នកដើតាមព្រះអង្គប៉ុន្តែក៏មានអ្នកខ្លះរិះគន់ព្រះអង្គដែលមកដើម្បីតែនឹងចាប់កំហុសរបស់ព្រះអង្គឯអ្នកផ្សេងទៀតគ្រាន់តែចង់ឃើញការអស្ចារ្យរបស់ព្រះអង្គប៉ុណ្ណោះសម្រាប់បណ្ដាជនដែលបានចូលរួមជាង10000អ្នក នៅបានស្ដាប់ព្រះយេស៊ូបង្រៀនរយៈពេល3ថ្ងៃនៅស្រុកដេកាប៉ូលព្រះយេស៊ូបានប្រទានអាហារដល់ពួកគេដោយសារនំបញ្ច7ដុំនិងត្រីតូចៗខ្លះដែលធ្វើឲ្យពួកសិស្សមានសេចក្តីអស្ចារ្យយ៉ាងខ្លាំងតើពួកសិស្សមិនបានចាំពីអ្វីដែលព្រះយេស៊ូបានធ្វើកាលពីប្រហែលសប្តាហ៍មុននៅឯជើងភ្នំមួយទីទីឫប៉ុន្តែជាញឹកញាប់តើយើងមិនមានបទពិសោធន៍ដូចគ្នានេះដែរទីឫ ព្រះទិជាមកជាបានសម្ដែងព្រះគុណរបស់ព្រះអង្គជាពូយើងប៉ុន្តែយើងក៏បានភ្លិចអំពីកិច្ចការរបស់ព្រះអង្គអស់ទៅនៅពេលដែលភាពបន្តន់ថ្មីៗលេចឡើងយើងក៏ទៅជា stress ដូចមុនទៀតឥឡូវនេះពួកសិស្សបានជួមរួមយ៉ាងពេញលេញជាមួយបុគ្គលិករបស់ព្រះអង្គហើយព្រះយេស៊ូវបានគិតថានេះជាពេលដែលព្រះអង្គត្រូវបកសម្ដែងផែនការអនាគតឲ្យពួកគេដឹងហើយប្រាប់ពួកគេអំពីអត្តសញ្ញាណដ៏ពិតរបស់ព្រះអង្គហើយ ព្រះអង្គបាននាំពួកគេចេញឆ្ងាយពីបណ្ដាជនជាទីដែលទ្រង់សួរពួកគេថាតើបណ្ដាជនថាខ្ញុំជានរណាអ្នកខ្លះថាព្រះអង្គជាលោកយ៉ូហានបាបតិស្តអ្នកខ្លះទៀតថាព្រះអង្គជាលោកអេលីយ៉ាប៉ុន្តែព្រះយេស៊ូវបានសួរទៀតថាចុះអ្នករាល់គ្នាវិញថាខ្ញុំជានរណាលោកពេត្រុសបានផ្ដាល់ចម្លើយឲ្យយើងទៅអស់គ្នាបានដឹងថាទ្រង់ជាព្រះគ្រីស្ទជាព្រះមេស៊ី នេ pues mm ះជ <teachers> <the Maggie started opportunities> ាពាក nah <Mot> ្យដ <whenster> ៏ត្រឹមត្រូវបំផុតដែលលោកបានឆ្លើយ។ព្រះយេស៊ូវបានសរសើរលោកពេត្រុសនឹងមនុស្សរបស់ព្រះអង្គដែលជាលឿស្ដីពិតអំពីត្រង់ប៉ុន្តែក៏ប្រាប់ពួកគេឲ្យរងចាំរហូតដល់សាច់រឿងដំណឹងល្អបានពេញលេងមុនពេលពួកគេនិយាយអំពីដំណឹងល្អនោះ។ព្រះអង្គមានបន្ទូលថានៅចន្លោះពេលនោះនឹងពេលនេះនឹងមានជឿឆ្កាងខ្ញុំនឹងត្រូវរងទុក្ខលំបាកនៅប៉ុន្មានថ្ងៃខាងមុខហើយបន្ទាប់មក ខ្ញុំនឹងត្រូវស្លាប់ប៉ុន្តែបីថ្ងៃក្រោយមកខ្ញុំនឹងរស់ឡើងវិញនេះជាលើកដំបូងហើយដែលពួកគេបានលឺអំពីឈើឆ្កាងហើយពួកគេមិនទាន់បានត្រៀមខ្លួនសម្រាប់តំណែងល្អនេះនៅឡើយទេជាថ្មីម្ដងទៀតលោកពេត្រុសបានចេញមកតវ៉ាថាមិនត្រូវធ្វើបែបនេះឡើយព្រះយេស៊ូនេះជាពាក្យដកអាក្រក់បំផុតរបស់ពេត្រុសប៉ុន្តែព្រះយេស៊ូជ្រាបថាពាក្យនេះចេញមកពីណា គឺចេញពីស្រទរនៃព្រលឹងរបស់យើងព្រះអង្គបានស្ដេចបន្ទោសលោកពេត្រុសដោយមានបន្ទូលថាណែសាតាំងចូលថយទៅក្រៅយើងទៅសាតាំងបដិសេធពីគុណដំឡៃនៃការសក្ដិរបស់ព្រះយេស៊ូព្រះអម្ចាស់ដាល់មឹងຫມាត់នឹងសិដីពិតតែទុនพลុនចំពោះអ្នកដើរតាមព្រះអង្គបន្ទោបមកពននានីអំពីលក្ខណៈនៃជីវិតជាសិស្សដ៏ពិតរបស់ព្រះអង្គសិស្សត្រូវលះកាត់ចិត្តខ្លួនឯងចោលលីឆ័យឆាងរបស់ខ្លួនហើយដើរតាមព្រះអង្គ យើងមិនមែនធ្វើកិច្ចការនេះដើម្បីឲ្យបានសង្គ្រោះទេប៉ុន្តែយើងធ្វើការនេះក្រោយពេលដែលយើងបានសង្គ្រោះហើយបន្ទាប់មកព្រះយេស៊ូវបាននាំលោកពេត្រុសលោកយ៉ាកបនិងលោកយ៉ូហានឡើងទៅលើភ្នំជាមួយព្រះអង្គខណៈពេលដែលពួកសិស្សបានដេកលក់ព្រះយេស៊ូវបានឈរអធិដ្ឋានតែមួយព្រះអង្គឯងហើយបានផ្លាស់ប្រែទ្រង់ត្រីជាពន្លឺដ៏ភ្លឺយ៉ាងអស្ចារ្យ ន <laughs> េះជាព្រះគម្ពីរដែលពេញដោយស្រីល្អនៅពេលដែលព្រះអង្គយាងមកកាន់ផែនដីវិញនៅថ្ងៃមួយនេះជាអ្វីដែលលោកអ្នកហើយនឹងខ្ញុំនឹងបានដូច្នោះនៅថ្ងៃមួយនៅពេលដែលយើងនឹងមានលក្ខណៈដូចជាទ្រង់សូម្មើល1យូហានចំពុក3ខ២បន្តមកលោកអេលីយ៉ានិងលោកម៉ូសេបានលេចមកជាមួយនឹងព្រះយេស៊ូវពោលគឺជាមនុស្សដ៏ដែលដែលយើងបានអាននៅក្នុងព្រះគម្ពីរសញ្ញាចាស់លោកអេលីយ៉ាតំណាងឲ្យគម្ពីរព្យាករណ៍ ហើយលោកម៉ូសេតំណាងឲ្យគម្ពីក្រិតវិនិច្ឆ័យព្រះគម្ពីទាំងមូលធ្វើបន្ទាល់ថាព្រះយេស៊ូជាព្រះメ ਸੀ នៅពេលដែលពួកគេបានឈរនៅទីនោះជាមួយគ្នាដោយមានព្រះយេស៊ូលោកម៉ូសេនិងលោកអេលីយ៉ាជាមួយពួកសិស្សទាំង៣ដែលកំពុងសម្លឹងមើលពពកមួយដុំដែលចាំងក្រោបលើពួកលោកហើយពួកសិស្សបានលើកសំឡេងមួយពោលថានេះជាកូនស្ងួនព្រះនៃរបស់យើងចូលស្ដាប់តាមព្រះអង្គចុះ បន្តិចក្រោយមកពួកសិស្សបានឃើញព្រះយេស៊ូវតែមួយព្រះអង្ង់ឯងប៉ុណ្ណោះព្រះយេស៊ូវបានប្រាប់ពួកគេមិនឲ្យនិយាយអំពីហេតុការណ៍នេះឡើយរហូតដល់ព្រះអង្គបានរស់ពីសក្កុត lang វិញនៅពេលដែលពួកគេបានបន្តដំណើរទៅកាន់ក្រុងយេរូសាឡិមព្រះយេស៊ូវបានចៃចៃប្រាប់បន្ថែមទៀតអំពីការសក្កុតនិងការរស់ lang វិញរបស់ព្រះអង្គដែលជិតមកដល់ហើយពួកសិស្សបានប្រកែកគ្នាក្នុងចំណោមពួកគេអំពីនរណាដែលនឹងមានឋានៈធំជាងគេ នៅក្នុងព្រះរាជរបស់ព្រះមេរៀនបន្ទាប់គឺដើរជាមួយព្រះយេស៊ូវឆ្ពោះទៅក្រុងយេរូសាឡិមអរគុណលោកអ្នកដែលបានចំណាយពេលយ៉ាងយកចិត្តទុកដាក់ជាមួយខ្ញុំហើយខ្ញុំនឹងជួបជាមួយលោកអ្នកនៅមេរៀនក្រោយសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកំពីសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកំពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុក្រសាបានផងដែរ បានលោកអ្នកក្រន់តែវីជា aso.ww.ww.familyfm.org សូមអរគុណសូមព្រះប្រទានពរ